现成索，证据被谁躲藏？尽力撥开，只得迷雾与烟幕。案在布局疑案，线索被谁封锁？查阅层层揭破，流痕里仍确凿。无论这天真相未来。神再怎隐藏做作，仍难被识破。如若这段真相未来，也要走过一切的坚持，偶尔或无助。痛也要记得，不要下沉，渡过这一刻，能冲破。ពួកយើងកំពុងបង្កើតហេតុការណ៍ដែលនាងតាមគេនៅថ្ងៃនោះយើងអាចដើរតាមតម្រុយនិងអាចរកឃាតករឃើញក្នុងវីដេអូ CCTV ផ្សេងទៀតគឺមួកពណ៌ប្រភេទគឺជាគេមានគេតាមខ្ញុំអត់ទេលោករូប៊ីពួកគេជាសាកសពដែលខ្ញុំបានពីនិននេះជាការសម័យសម័យរបស់នាងទេពួកអញស្លាប់ហើយមិនប្រទេតែឆ្ងាយទេអឡូរ៉ូប៊ីនាងព្រមលើកទូរស័ព្ទខ្ញុំហើយនាងនៅឯណាពីម្សិលមិញមិនព្រមលើកទូរស័ព្ទខ្ញុំសោះខ្ញុំទៅរកនាងនៅផ្ទះក៏មិនឃើញខ្ញុំនៅចំណតឡានខ្ញុំបានសម្លាប់មនុស្សម្នាក់មកសាមញ្ញរ៉ូប៊ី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 មកដែររ៉ូប៊ីខាណានមកជាមួយខ្ញុំទៅប្រកល់ខ្លួននាងនិយាយអីខ្ញុំបាត់មកសះម្នាក់ស្លាប់ខ្ញុំខ្លាចពេកក៏រត់គេងខ្ញុំដឹងថាខ្ញុំខុសរឿងមិនមែនបែបនោះទេនាងមិនបានបុកអ្នកណាទេរ៉ូប៊ីប្រាប់ខ្ញុំមកមានរឿងអីខ្ញុំមិនច្បាស់ទេខ្ញុំបានបុកមនុស្សម្នាក់ស្លាប់ជឿខ្ញុំទៅខ្ញុំពិតជាមានសម្លាប់គេមែនខ្ញុំត្រូវតែប្រកល់ខ្លួនខ្ញុំសម្លាប់មនុស្សហេតុអីទៅជាបែបនេះអញ្ចឹងទៅយើងទៅផ្ទះសិស្សរបស់នាងទៅចង់ដឹងថាឃើញគេឬអត ហើយគេចេញទៅទិញអីហើយគេគួរតែនៅក្នុងសាលាឯដុកទ័រហ្វានលោកគ្រូព័ត៌មានដែលអ្នកគ្រូឲ្យខ្ញុំរកខ្ញុំបានផ្ញើតាមអ៊ីមែលរួចហើយបានទទួលទេបានទទួលហើយអរគុណខ្ញុំបញ្ញាប់ទៅថ្នាក់ចាំនិយាយគ្នាពេលក្រោយបាយបាយអរគុណចាំខ្ញុំទីនេះហើយខ្ញុំទៅរកទឹកមកហើយអស្ចារ្យស្រី
เอ๊ะក្រែងលោកជាមិត្តរបស់ដុកទ័រហ្វាន់មែនទេមែនហើយមែនហើយអឺខ្ញុំចង់ដឹងថាព័ត៌មានអីដែលដុកទ័រហ្វាន់សុំពីលោកនោះអូគេចង់បានព័ត៌មានពីអតីតសិស្សម្នាក់អតីតសិស្សម្នាក់លោកចាំឈ្មោះគេបានទេចាំគេជាគិតករនៅក្នុងរឿងក្តីនរោ18ជាន់នោះតុងយីងវៃពួកយើងកំណត់អត្តសញ្ញាណឃាតករសម្រាប់ចុងស៊ីយៀនហើយជាមនុស្សប្រុសម្នាក់ឈ្មោះលូលីយ៉ុងតែយើងមិនទាន់កំណត់ទីតាំងគេទេទើបថ្នាក់លើហៅលោកមកទីនេះជួយរកអូខេលោកអីអឺក្រៅពីនាងមាននរណាបានទៅទីគ្មានទេខេនថតរូបកន្លែងកើតហេតុធូនីវិភាគស្នាមស្បែកជើងទទួលបានកូតារនៅម្នាក់ឯងគេជួយកន្លែងនេះ4ឆ្នាំមកហើយអ្នកចិត្តខាងថាគេមិនមកផ្ទះរាល់ថ្ងៃទេគ្រប់ស្នាមកាយដៃនិងស្នាមស្បែកជើងសតតាជារបស់លូលីយ៉ុងមានន័យថាគ្មានអ្នកផ្សេងមកទីនេះទេពួកយើងរត់ដានអ្នកទី3មិនបានទេតើគេអ្នកណាទេគ្មានដានឈាមនៅទីនេះដូចគ្នាសញ្ញាពីការវាយគ្នាក៏មិនមានគ្មានភស្តុតាងដើម្បីធ្វើការសន្និដ្ឋានពីគេទីតើវាអាចមានលទ្ធភាពផ្សេងទីបកិតចង់តតៃបកិតខ្ញុំមិនពាក់ព័ន្ធទេមិនមែនខ្ញុំទេខ្ញុំមិនបានប្រាប់អ្នកណាទេខ្ញុំមិនពាក់ព័ន្ធទេបកិតឯងល្ងងមែនយើងដឹងបកិតយើបើឯងងាប់មានអ្នកណាទម្លាយអត់កំបាំងទេតាមឡើងបើវាចូលសមុទ្រទៅចាក់គេចំពោះប្រមាណដងដើម្បីឲ្យចេញខ្យល់អស់ដូច្នេះសាកសពគេមិនដែលទឹកទេញីសាមញ្ញខ្ញុំមិនជឿអាម្នាក់លូលីយ៉ុងនេះទេឯងមានគំនុំជាមួយចុងស៊ូយិនហេតុអីត្រូវសម្លាប់គេគេម្នាក់នេះធ្វើការច្រើនឆ្នាំឲ្យសុយសុគៀនគេត្រឡប់មកវិញព្រោះតែគេសង្ស័យថាខ្ញុំពាក់ព័ន្ធនឹងការស្លាប់ទើបចង់សងសឹកកុំបារម្ភពេលនេះទាំងជុងស៊ូយិននិងលូលីយ៉ុងបានស្លាប់ទៅហើយតម្រុយទាំងអស់ក៏ត្រូវបាត់ដែរខ្ញុំជាមនុស្សស្មោះត្រង់បងជួយខ្ញុំជីវិតខ្ញុំជារបស់បងហើយហេតុអីមិនប្រាប់ខ្ញុំថាឯងឈឺ
ครูเปตถาเจ้าจงงื้อมหาฤทธิ์ทุนโง่ชมเตรรองจำเนี่ยบริจาคขู่ช่างชมมันอาจจะยัยจรันทีก็มารำชมสกอครูเปตละอ่อนออกปูเกี้ยคู่แต่อาช่วยบองบ้านไอ้ดังหายถากาเวียกัดใต้แต่เมียนกาปะทอยไอ้ไอ้สลายกลอยบ้านบองเปล่าบักเมียนบองขยมมันอาเมียนทั้งไงนิติแต่ยังน่าบอบองจองบ้านไอ้ขยมหนึ่งไอ้บองยัยตรองตรองมาจองบ้านไอ้อ๋อเต้เอ้เมย์ก็ได้สัมผัสนะประมาณทั้งไงนี่เอาเข้มเข้มมาเลียนมาลุยมาเลียนเนี่ยโลกมันตอนซองเข้มพองลึกมุนอายาตั้งปีบองยินเตอร์โฮลลองมาขยมคอมช่วยบองเอาไปลันตะเพียบหายมันปาดิสันเข้มติมันเนี่ยลูกเปรียบจมูกเสียยินอย่างไม่บ้านเกตเฟอร์กาบ้านรีบโรยละอ่อนนะเกตแทนแต่งสมอตรองคลางตีดเกตมาได้ใช้ลุยขยมจอดลุงเลือกจองคลอยหายดับเมินนี้วิจารณ์ปิดพ้องหรือย้อมมาดองมุยสันลักบันในจองบ้านบ้ามันจองเตะเตะเตะลงกูตาไปหยับเตะเตะขย่มชุบมนุปรดดุลูกจันนะตัวยังไม่ก่อในแต่เรื่องลุยดอกได้นึงขย่มจับตกลูกโดยจิตใจหิ่งจังเลี้ยงใส่ไม่ทมุกใส่ไม่ทมุกกบลุยได้ยืงพองไงกบลุยได้ยืงไยี่มาไอ้จีน่าสำหรับซุยสุกอนจีน่าน่ะยังจีน่าน่ามันสำคัญเต็มเรื่องได้สำคัญคือยังเราคืนสอดบ่ายนึกอะไรกันให้หายบันตามรถไอ้บ่ไอ้จ้องรถกึชรับยังถามมีเรื่องไอ้กัดล้างไอ้ปุ๊บประกอบในหยุมนู่นชมจีน่าคอลไอ้คลาหันนะเห็นมองมันได้ไอ้มาปากชมเลงยะเพื่อเด็กชมเด็กขมิ้งชมเนื้อฮ่องกงจมูกหลบปากชมมาชมน้อมโอลชมแต่เนื้อบางกอกเชิงเซนเตอร์เชิงเตอร์ไอ้จังบานไอ้มากรมีมชมไหมซอไอ้ชูนึกหลายกัดแฮดชมบานแบบพลายวิ่งให้ขมิ้นอันนั้นดังถ่าไอ้จีคิดตะกอดที่สันละในเลือดหมกไอ้การล้างเนื้อเปื่อยได้ไอ้อายุใบชั่งน้ำเปื่อยไอ้รถตะบกหนังอ่างเตยยึดจะบอกไอ้จ้างเสือสี่ยึดมาช่วยไอ้แอบบอกบังพลายพอจ้างไอ้เตยจับคลุนบ้านเนอะตามเปิดยึดมาดังถ่าหัดไอ้ยึดเตยช่วยไอ้ที่แต่ในยึดใจจ่อเปื่อยยึดดังถ่าเนื้อมีนกรูซ่าเนื้อซอลเนื้อเลือดลูกนิดเดียวยังก็สำหรับจัดจุยไอ้แต่ยังในใจพี่อนาคตมันบานที่โดยฉันได้เจอเจ้ามือไทยขลุ่นไอ้โอนโปร
បងប្រុសខ្ញុំជាគ្រូពេទ្យទទួលបន្ទុកបន្សាំខួរឆ្អឹងឲ្យលោកពួកយើងនឹងចាក់ថ្នាំសន្លប់ឲ្យលោកសុំទោសប៉ាអ៊ីងដូដូឆ្មាខ្ញុំមានកម្មវិធីណាត់ជួបដែលត្រូវចូលរួមនៅថ្ងៃនេះតែខ្ញុំស្រាប់តែមិនអាចទៅបានឯងអាចជូនគេផងបានទេខ្ញុំនឹងទៅជួបឯងពេលក្រោយយ៉ាងម៉េចរំភើបមែនទេឯងដឹងថាយើងនាំឯងទៅជួបមិត្តភក្តិថ្មីមែនទេកុំរារឿងណាម៉ាក់ម៉ាក់រវល់ហើយតែគាត់អង្គងតែមកជួបឯងទេខ្ញុំលេងជាមួយឯងសិនណាវ៉ាវមើលចុះគេស្អាតទេឃើញទេអឺអូហេតុអីមកទីនេះមែនគេចាំមកចិញ្ចឹមមែនទេមីកាមីលោកអីហេតុអីលោកមកទីនេះមែនហើយមីកាមីលោកយកវាចិញ្ចឹមមែនទេអញ្ចឹងឯងឈ្មោះមីកាមីហើយឯងសំណាងមែនខ្ញុំយកគេមកឲ្យជួបមិត្តថ្មីនាងកាន់គេបាននេះគេជួបឆ្មាផ្សេងបានទេអើចាំខ្ញុំឲ្យស្គាល់ឆ្មាខ្ញុំអូខេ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 ចាំខ្ញុំណែនាំមិត្តភ័ក្តិឲ្យឯងគេឈ្មោះដូដូជាឆ្មារបស់សេវីមិនអីទេមិនអីទេគេឈ្មោះមីកាមីមែនទេហ៎ម៉ែវសាស្គាល់មិត្តភ័ក្តិថ្មីបន្តិចទេសួស្ដីអាយ៉ាមើលទៅវាមិនត្រូវគ្នាទេមិនបានកាចម៉េះចុងក្រោយយើងមកដល់វគ្គសំខាន់ជាងគេគឺការផ្គូផ្គងយើងរំភើបជំនួសកូនប្រុសកូនស្រីយើងទេយើងនឹងរៀបចំឲ្យពួកគេបានលេងជាមួយគ្នាដើម្បីគេបានស្គាល់មិត្តថ្មីនិងអាចរើដៃគូបានមេកាមីចាំទុកណាមេកាមីតាតៃគេនៅទីនោះខាងនោះមេកាមីមេកាមីខាងនោះឈ្មោះអាចស្ដាប់បានពី 30,000 ទៅ 65,000 ហ្វីនខ្ញុំជឿថាឌូឌូអាចស្ដាប់នាងលឺតែគ្រាន់តែមិនចង់ស្ដាប់តែខ្ញុំអាចស្ដាប់បានច្បាស់ឈ្មោះរបស់លោកស្លូតមែនតែនលោកយកមកចិញ្ចឹមមែនទេអត់ទេខ្ញុំរើបានពិតមែនណាលោកចិត្តល្អមែនខ្ញុំឈ្មោះមីមីអូរីករាយដែលបានស្គាល់លោកអាចប្រាប់ខ្ញុំពីឈ្មោះរបស់លោកបានទេអើឯងកាត់អីពួកយើងមករមត់ថ្មីហេតុអីមកពូននៅទីនោះដានតែតែដានតែតែស្អីគេម្ចាស់គេណៃណៃរឿងអីម្ចាស់គេលាបម្សៅនៅលើជើងគេឆ្មាគេចោះចិត្តណាស់មិនចម្លែកទេដែលមីកាមីមិនលេងជាមួយឌូឌូតែលេងជាមួយឆ្មាគេមិនអីទេឲ្យតែឆ្មាសប្បាយចិត្តទៅបានហើយតែវាមិនស្មើភាពគ្នាទេវាជាការផ្គូផ្គងអាស្រ័យទៅលើចិត្តម្ចាស់គេលេងល្បិចនេះហើយបង្ខំឲ្យនាងខឹងយ៉ាងនេះខឹងជំនួសឆ្មាឬយ៉ាងម៉េចនាងក៏រញឌូឌូទៅមីកាមីដែរនាងកំពុងលេងល្បិចដោយប្រើឆ្មាហើយលោកកាត់បាននេះចំពោះខ្ញុំយ៉ាងម៉េចបានលោកដាក់ទោសប្រហារជីវិតខ្ញុំតាំងពីពេលចាប់ផ្ដើមទោះបីខំក៏គ្មានប្រយោជន៍ដែរលោកក៏មិនចង់ជួបមុខខ្ញុំដែរអញ្ចឹងខ្ញុំតែចាស់ដូចតតែអេប៉ាវអ៊ីងអេប៉ាវអ៊ីងប៉ាវអ៊ីងអាយ៉ាប៉ាវអ៊ីងប៉ាវអ៊ីងមានរឿងអីហេតុអីខ្ញុំខកគ្រប់ពេលគេមិនទាំងព្រមទទួលពាក្យខ្ញុំនិយាយមកម៉ាត់ផងលោកអីមែនទេ
มันมาจ้าชมาโมยได้บ้านเล่นแบบเข้มเข้นท่าเวมันสมาเพียบให้กับปราบเก๋เข้มมันจ้าเก๋ตะเก๋บอกปราแต่เข้มมันถือไอ้ข้อเข้มแม่ร้องเข้มกระเจาะอันเจ็ดเข้มเยอะตามเปิดมันปัญหาบอกไอ้เต้โลกไอ้เก๋แต่แบบนี้ให้เลิกมันไปเข้มดักปีไอ้เก๋แต่ถือการปีซาวเก๋มันบ้านเป็นเยอะใช่ปะให้เข้มท่าปีบ้านขนมกาบ้านกันจับเลยมาหรือเก๋ก็ท่าเยอะมันพร้อมรบเปิดแม่นี่เยอะมันในขนมจัดเกตีเพื่อไม่ปุ่ยยังดังไปจัดเกนุโปรเกแบบนี้ให้เต็บเก้ขมิ้นมัดแพะกรบคเนคลายเก้นี่ตายตามปันเกมิ้นหัดพาร์ทเฟอร์เรื่องกรบยางขจำกรอนจะจังลุงไอ้ตีขจำปัดจัดดังท่าลูกเอ้มันแบบแบบโนไลរបស់នោះកាត់ពីដែកឬកញ្ចក់ឆ្មាយើងអាចពិនិត្យមើលបានខ្ញុំមើលតាមអ៊ីនធឺណិតហើយម្ចាស់ឆ្មាជាច្រើននិយាយថាពេលចូលរួមសកម្មភាពបែបនេះឆ្មាពួកគេស្រាប់តែឆេវឆាវហើយធ្វើឲ្យឆ្មាផ្សេងមានរបួសហើយពួកគេត្រូវបង់ថ្លៃសំណងទៅម្ចាស់គេម្ចាស់ឆ្មានោះជានាងម៉ាន់ទីខ្ញុំមិនដឹងលោកនិយាយអីទេអូដូចគ្នាទៀតហើយក្រោយពីរកឃើញគោលដៅហើយនាងលៀបម្សៅលើកញ្ញាំឆ្មារបស់នាងដើម្បីតេកទៀងឆ្មាផ្សេងបន្ទាប់មកពេលគេមិនចាប់អារម្មណ៍នាងក៏ធ្វើឲ្យឆ្មាខ្លួនឯងមានរបួសហើយចោតឆ្មាដុតទីរួចទាសំណងពីគេមែនអ្នកនាងធ្វើបាបឆ្មាខ្លួនឯងខ្ញុំនឹងហៅប៉ូលីសមកអត់ទេសូមកុំហៅប៉ូលីសអីការភ័យខ្លាចមិនអាចវាស់វែងឬប្រៀបធៀបបានតែឆ្មារបស់នាងត្រូវធ្វើបាបយូរហើយភាពភ័យខ្លាចដែលវាជួបធ្ងន់ធ្ងរជាងនាងច្រើនណាស់លោកជាអ្នកណាឆៃស្គីមប៉ូលីសលែងខ្ញុំទៅកសែងកសែងអេនេះកសែងអេឈប់សិនអស់ហើយខ្ញុំសុំទោសខ្ញុំអាយអារម្មណ៍ខ្លួនឯងប៉ះពាល់ដល់ការគិតរបស់ខ្ញុំខ្ញុំក៏ទៅដឹងថាលោកមិនចេះតែស្រែកដាក់ណានាទេបើខ្ញុំមិនបញ្ញាប់ចេញទៅទេខ្ញុំប្រហែលជាអាចចាប់មីមីជាមួយនឹងលោកបានទៅហើយរួចលោកក៏មិនមកឈឺពេលនេះខ្ញុំយល់ហើយយើងពិតជានៅក្នុងភពពីរផ្សេងគ្នាមែនខ្ញុំអាចបាត់ដងយកឈ្នះខួរក្បាលហេតុនេះទើបខ្ញុំនាំតែបញ្ហាច្រើនមកឲ្យលោកពេលថ្ងៃនេះតទៅខ្ញុំមិនរំខានលោកទៀតទេក្រោយពីការងារខ្ញុំនឹងងាកចេញពេលឃើញលោកបាទលោកដើរតែឆ្វេងខ្ញុំនឹងដើរតែស្ដាំលោកចូលក្នុងឡានខ្ញុំនឹងដើរចេញតែយ៉ាងណាខ្ញុំមិនអោយខ្ញុំមកក្នុងពិភពរបស់លោកទៀតនោះទេអត់ទេខ្ញុំថានាងយល់ច្រឡំនឹងខ្ញុំហើយគេតែហើយកុំយំយកតែពួកយើងទៅផ្ទះបងប៉ៅអេងហើយអាយ៉ាហ៎ទៅលេងទៅចាំមិនហើយហ៎អូរត់តាមជិះល្មើបែបនេះហើយកុំខោចិត្តណាខ្ញុំមិនសួរមិនបានទេអញស្រឡាញ់លោកអ៊ីមែនទេហេតុអីលាក់ទុកប្រាប់ខ្ញុំមកមានរឿងអីខ្ញុំចូលចិត្តគេណាស់តែខ្ញុំមិនដឹងថាត្រូវធ្វើអីទៀតទេទោះបីជាឯងនឹងកិច្ចមុខពីគេតែផ្នែកឯងមិនអាចកុហកបាននោះទេខ្ញុំនៅគិតថាឯងចូលចិត្តគេខ្លាំងដដែលមានរឿងច្រើនកើតឡើងរវាងយើងទាំងពីរខ្ញុំត្រូវទៅស្គាល់ពួកយើងនៅក្នុងភពពីរផ្សេងគ្នា
អត់ទេខ្ញុំថាអញសំគ្នាណាបានអ្នកទាំងពីរខ្លាំងជាគូនឹងគ្នាពិតជាគួរឲ្យចាប់អារម្មណ៍ហើយមានរឿងអីជាច្រឡំរវាងអ្នកទាំងពីរមែនទេលោកអីគេធ្វើការដាក់នៅគ្រប់គ្នាមែនតែគេមិនខុសខើទេប្រហែលជាគេថន់នឹងខ្ញុំហើយអត់ទេគេមានបំណងមកជួយឯងនឹកឃើញពីជាល្មើនៅកន្លែងកាត់ហេតុគេនិយាយត្រូវពួកជាមិនត្រូវគ្នាទេឯងសារភាពហើយឯងគេបដិសេធខ្ញុំរួចហើយតែខ្ញុំនឹងគិតថាយើងជាគូនឹងគ្នាតែមិនបោះបង់បន្ទាប់មកគេធ្វើការពិសោធន៍ហើយយើងលេងហ្គេមគូប្រេងចុងក្រោយយ៉ាងម៉េចចុងក្រោយខ្ញុំរកឃើញកដាស់ដែលគេសរសេរពីលើតែមិនឃើញគេទេវាមិនអាចបញ្ជាក់ថាយើងជាគូនឹងគ្នាទេកុំនិយាយបែបនេះពួកឯងជួបគ្នានៅកន្លែងការងារនេះជាគូនឹងគ្នាបាត់ទៅហើយអារម្មណ៍អាចកាលាំងបានមានពេលមួយនោះដែលគេមកជួយខ្ញុំហើយខ្ញុំគិតថាយើងជាគូនឹងគ្នាតែពេលយប់នោះពេលហូបអាហារពេលល្ងាចខ្ញុំបង្វិលចានបើចានសាច់មាន់តែឈប់នៅចាំមុខលោកអ៊ីគឺមានន័យថាយើងជាគូនឹងគ្នាចង់បញ្ចប់បាចាខ្ញុំផងឌឺឌឺអែនេះរបស់អីហឺនេះក្រដាស់ដែលឯងនិយាយមែនទេឯងច្បាស់ខ្លួនឯងទេហើយចាក់ខ្ទឹមបារាំងខ្ជូតខ្ជូតទាំងពីរនេះជារបស់អីវិញទៅខ្ញុំធ្វើដូចជាគេធ្វើនៅក្នុងរឿងកូរ៉េដាំប្រុសមួយស្រីមួយខ្ញុំដាក់វានៅក្នុងទឹកតែបន្តិចក្រមាវាក៏ក្រៀមទៅដូច្នេះឯងក៏ដាក់នៅក្នុងដីវិញដើម្បីឲ្យវារស់នៅបានយូរជាងមុនខ្ញុំឆែកតាមអ៊ីនធឺណិតហើយយើងអាចធ្វើខ្ទឹមបារាំងដុសផ្កាបានវាស្អាតណាស់ខ្ញុំចង់សាកល្បងតែខ្ញុំថាការដាំផ្កាដូចជាអារម្មណ៍យើងអញ្ចឹងมันអាចបង្ខំបាននោះទេនេះជាក្រដាស់ដែលលោកអ៊ីធ្វើមែនទេប៉ៅអ៊ីងក្នុងនាមជាអ្នកក្រៅខ្ញុំឃើញអញជាគូនឹងគ្នានេះជាផោះតាំងអញមានប្រាប់គេទេបោះចាស់ទេខ្ញុំនិយាយមែនឌូឌូនៅកំដៅបងធំនេះហើយគេបាច់បាក់ស្នេហាណាសំណាងណាដែលមានឯងនៅកំដៅខ្ញុំខ្ញុំនឹងឲ្យសារទៅលេងយើងទៅផ្ទះទាំងអស់គ្នាមានរឿងអីគ្រូពេទ្យបងសំឡាញ់បងសំឡាញ់ដឹងខ្លួនឡើយគ្រូពេទ្យប្តីខ្ញុំយ៉ាងម៉េចហើយខ្ញុំសុំទោសខ្ញុំខំប្រឹងអស់លទ្ធភាពហើយអត់ទេសើឈៀងមិនតាណាចោលខ្ញុំនោះទេសុំជួយគេផងជួយគេផងលោកគ្រូពេទ្យទៅជួយគាត់ទៅលោកត្រូវទៅជួយគាត់សើឈៀងHello? បាទអរគុណត្រៀមខ្លួនចេញដំណើរទទួលបានទទួលបានអ្នកស្លាប់ជាប្តីរបស់ស៊ីវិញទាំងស៊ឺឈៀងអ
សេវីអញចាំមិនហើយបើអ៊ីងខ្ញុំកំពុងតែយកសពមែនទេខ្ញុំយកសពតាមែនទេសេវីសឺឈៀងខ្ញុំនៅជាមួយអញហើយកុំបារម្ភសឺឈៀងសឺឈៀងសិវីអ្នកស្លាប់ឈ្មោះសឺឈៀងជាប្តីរបស់អ្នកនាងត្រូវបានបញ្ជូនទៅមន្ទីរពេទ្យគេស្លាប់ក្រោយពីមិនអាចសង្គ្រោះបានម៉ោង 9:14 នាទីព្រឹកគ្រូពេទ្យផ្នែក ANE រកឃើញដាច់សរសៃឈាមនៅក្នុងសន្លាក់សង្ស័យថាត្រូវគេរឹតកឬស្ទះខ្យល់ស្លាប់ពួកយើងសង្ឃឹមថាអ្នកនាងអាចជួយក្នុងការស៊ើបអង្កេតពីពេលនេះទៅគ្រប់យ៉ាងដែលអ្នកនាងនិយាយនឹងត្រូវបានកត់ត្រាដើម្បីបង្ហាញជាភស្តុតាងសូមប្រាប់ពួកយើងថាមានរឿងអីកើតឡើងពីយប់មិញកាលពីយប់មិញដូចធម្មតាពួកយើងចូលគេងនៅពាក់កណ្ដាលយប់មានរឿងអីប្លែកពេលអ្នកនាងចូលគេងហើយទេទេខ្ញុំចាំបានតែថាវារៀងតិចបន្តិចពេលអ្នកនាងចូលគេងសឺឈៀងគេងលក់ហើយឬនៅរនឹកមែលគិតតែបានលំអិតពួកជានឹងស្វែងរកការពិតគិតតែបានមកចាត់ណៃជាខ្ញុំសម្រាប់ប្តីខ្លួនឯងសូមប្រាប់ឲ្យបានលំអិនពួកយើងគឺមិនផ្អែមល្ហែមនោះទេគេល្អចំពោះខ្ញុំតែចំពោះមុខអ្នកផ្សេងតែពេលយើងនៅតែពីរនាក់គេតែងតែស្រែកដាក់ខ្ញុំរឿងខ្ញុំគ្មានកូនគេនិយាយអាក្រក់អាក្រក់គ្រប់យ៉ាងខ្ញុំគ្មានសល់កិត្តិយសអីនៅមុខគេទេដឹងទេនេះជាហេតុធ្វើឲ្យអ្នកនាងសម្លាប់គេហេគេស្រែកឲ្យខ្ញុំម្ដងទៀតខ្ញុំខឹងពេកដល់តែគេមិនលក់នៅពេលព្រលឹមខ្ញុំសម្រេចចិត្តយកខ្នើយមកសង្កត់ដង្ហើមគេអ្នកស្លាប់ទិញសិឈៀងធ្លាប់ធ្វើការនៅកន្លែងផលិតភាពយន្តប្រពន្ធគេផាន់សីវ័យជាលេខានៅផ្នែកនីតិសាស្ត្រគេសារភាពខ្លួនឯងថាបានយកខ្នើយទៅសង្កត់ដង្ហើមទិញសិឈៀងទិញសឺឈៀងស្លាប់ដោយស្ទះដង្ហើមពួកយើងរកឃើញកណាត់នៅក្នុងមាត់របស់គេវាជាប្រភេទហូលមួយយ៉ាងជាកណាត់ធម្មជាតិយើងតែងតែហៅថាហូលពិតប្រាកដយើងប្រៀបធៀបជាមួយនឹងស្រោមខ្នើយរបស់ផាងស៊ីវៃឃើញថាត្រូវគ្នាវាដូចនឹងចម្លើយរបស់ផាងស៊ីវៃដែលថាគេសង្កត់ដង្ហើមទិញសឺឈៀងមិនអាចទេសឺវៃមិនអាចសម្លាប់ប្តីគេបានទេពួកគេបានដង្ហើមជាមួយគ្នាណាស់ក្នុងនាមជាប្តីប្រពន្ធក្រោយពេលទិញសឺឈៀងស្លាប់ខ្ញុំនៅជាប់សេវ័យគ្រប់ពេលអារម្មណ៍ដែលគេបញ្ចេញមកមិនអាចជាការសម្ដែងទេវាអាចតែរយយ៉ាងមិនបានប៉ៅអ៊ីងស្ងប់ចិត្តសំតើតើគ្មានភ័ស្តុតាងមកគាំទ្រអ្វីដែលនេះនិយាយទីការសន្និដ្ឋានដែលបានធ្វើពេលនេះផ្អែកទៅលើការស៊ើបអង្កេតហើយបញ្ជាក់ម្ដងទៀតដោយក្រុមវិភាគនិងចម្លើយរបស់ជនសង្ស័យដើម្បីប្រឆាំងនឹងវាបានវាត្រូវការភ័ស្តុតាងថ្មីដូច្នេះមិនអាចធ្វើអ្វីតាមអារម្មណ៍ទីខ្ញុំធ្វើតាមអារម្មណ៍ពិតមែនតែខ្ញុំក៏បានធ្វើការសន្និដ្ឋានដែលផ្អែកទៅលើអង្គហេតុដែលខ្ញុំមិនឃើញមានបញ្ហាអីទេខ្ញុំមិនគិតថាពួកយើងរកឃើញការពិតណឡើយទេខ្ញុំចង់ស្នើសុំស៊ើបអង្កេតបន្ថែមទៀតនាងមិនអីទេហេតុអីលោកមិនសម្អាតតុកឲ្យខ្ញុំខ្ញុំប្រហែលមិនអាចទៅក្រៅបាននោះទេក្រៅពីរូបភាពមានរបស់ជាច្រើនជារបស់ក្រុមទាំងមូល
ឲ្យពួកគេយកវិញចុះរបបផ្សេងចាល់ទៅhello លោកអីខ្ញុំប៉ាអេងលោកនៅក្នុងការិយាល័យទេខ្ញុំត្រូវការលោកជួយរបស់ទាំងនេះរកឃើញនៅក្នុងទូរបស់សេវីលោកអាចពិនិត្យវាបានទេនាងគិតថាវាជាបញ្ហាឃើញប្រអប់ដាក់ចិញ្ចៀននេះទេវាຕົកនៅក្នុងទូលាក់បាំងមែនទែនវាគួរតែមានរបស់មានតម្លៃក្នុងនោះតែគ្មានអីសោះលោកមិនគិតថាចម្លែកទេចំណែកខោអាវនឹងស្រាមជើងពួកវាដូចជាមានប្លាកអ្វីមួយយ៉ាងតែរកក្នុងទូមិនឃើញទេតាមពិតបើធ្វើតែម្ដងទៀតយើងអាចជិតដល់ការប្រកថាបានលោកអីដើម្បីសេវីសូមជួយផងកុំបារម្ភសេវីជាលេខារបស់ខ្ញុំសារធាតុក្នុងខោអាវរបស់ប្តីគេមានដូចជាសូដ្យូមកាបូណាតពេរ៉ូស៊ីហាយដ្រេនសូដ្យូមប៊ីកាបូណាតសូដ្យូមតេត្រាដេស៊ីស្រានិងប្រេងឥន្ធនៈនេះស្គាល់ទេប្រេងឥន្ធនៈអីខ្ញុំដឹងថាជារបស់អីហើយតែបើតាមវិទ្យាសាស្ត្រយើងត្រូវធ្វើការពិសោធន៍ទីងសឺឈៀងធ្វើវាដោយខ្លួនឯងឆ្នាំសម្រាប់សត្វល្អិតដើម្បីដាំដំណាំតែសេវីគ្មានដំណាំនៅផ្ទះទេឬគេដាំអីនៅខាងក្រៃនេះមិនបានន័យថាសេវីមិនគិតកតទីទោះបីវាមិនបង្ហាញបែបនោះវាអាចនាំទៅរឿងសំខាន់ជាងនេះបានសួស្ដីជួយឆែកខ្ញុំតិចបានទេសួស្តីនាងធ្វើអីលោកជន់ខ្ញុំទៅកន្លែងមួយបានទេអ្នកសើបបានឆែកមើលទូរស័ព្ទរបស់ទិញសឿឈៀងហើយរកឃើញថាគេអាចសានទៅកន្លែងមួយនៅយន់ឡុងប្រហែលខែនេះតើបានទេខ្សែកវ៉ាន់សឿឈៀងមកទីនេះគ្រប់ពេលគ្រប់ការធ្វើតេស្តបានបញ្ចប់ទិន្នន័យអាចជួយពួកយើងបដូរបរិមាណសម្រាប់ឆ្នាំថ្មីបានដោយដែលបានបញ្យល់វាមានផលប៉ះពាល់ខ្លះៗមកពីឆ្នាំលោកសម្រាប់ទៀតចុះដកតាហ្វាន់អ្នកគ្រូនៅណាខ្ញុំកំពុងជួបឃើញណែនរកឃើញវា
นื้อขนมบรรทุกซ้อนแต่ซกเนียงมันบานไว้ในนาทีขมิ้นสักโปรนาทีมอปิกาสมาสมัยระบอเนียงอาเต CCTV จับมันบานไล่เต้ได้ในเรือดำโบนุ้งขมิ้นเปิดเต้เวียเตอร์เก็บบ้องจะอยู่นำมาให้ขมิ้นอันนานเลยนุ้ยเนียงคอตะเล็กนุ่มมันโจลปลุกขมิ้นอันปลาสมภัยเตอร์เลยเตอร์ซับลงเนี่ยกงปองให้ขมิ้นขนมประบอนดีอากรได้บ้านแปรๆมันอายเต้ซับมันเนี่ยนุ้ยกูอ่านนัดนะมาเกะกัดมาฮาริงพวกแกมีกำรงทั่วอัตคิดจมูกนี้พวกแกตระการยังจุยแมนยังตรอกแกเตยโอเคแกจมูกให้แกจมูกต้องยิงไว้ลูกครูฐานเนียงตามรบปอดมีนลำบากรบกี้เสริมมันแน่นุจีก้าสมาสมัยรบเนียงเต้เวียบไอเลือร้อมรบเนียงแต่เลือต้องยิงไว้โรบินพี่อยากลุ้นลังมันแองแกมันอาเชียกาเปรียบบ้านเต้เอาไว้เด็กชมในใจคือจะกาเปิดเชือกชมเธอมันอาเต้เชือกชมเธอโรบี้โรบี้โรบี้断了线，看不到。